ក្នុងករណីដែលរុស្ស៊ីឈ្លានពានមកលើប្រទេសអ៊ុយក្រែនមេតបហូឡង់ក៏ដូចជាមេតបនៃអង្គការយោធា NATO បាននិយាយថាអ៊ុយក្រែនត្រូវតែមានសិទ្ធិក្នុងការបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយចូលទឹកដីរុស្ស៊ីវិញគឺគ្រាប់មីស៊ីលរបស់ប្រទេសពួកប្រចាំលោកដែលជាសមាជិកអង្គការយោធា NATO គឺមិនត្រូវរងចាំទៀតទេគណៈពេលនេះគឺបានឲ្យដឹងថាប្រធានគណៈកម្មាធិការយោធារបស់អង្គការយោធា NATO បាននិយាយថាអ៊ុយក្រែនត្រូវតែមានសិទ្ធិក្នុងការបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់ប្រទេសពួកប្រចាំលោកក៏ព្រោះតែវាឆ្លើយតបជាមួយនឹងច្បាប់សង្គ្រាមលោកឧត្តមសេនីយ៍រ៉ូបឺរបស់ប្រទេសហូឡង់ដែលជាមេតបអង្គការយោធា NATO លោកបានថ្លែងនៅឯកិច្ចប្រជុំប្រចាំឆ្នាំរបស់អង្គការយោធា NATO គឺលោកបានបញ្ជាក់ថាប្រទេសនីមួយៗដែលរងការវាយប្រហារគឺត្រូវតែមានសិទ្ធិនៅក្នុងការវាយប្រហារទៅលើប្រទេសនោះដែលជាផ្នែកមួយនៃការការពារខ្លួនហើយមានសិទ្ធិក្នុងការវាយទប់ទល់និងវាយចូលទៅខាងក្នុងទឹកដីនៃប្រទេសអ្នកឈ្លានពានផងដែរឧត្តមសេនីយ៍នៃមេតបរបស់អង្គការយោធា NATO ក្រុមនេះលោកបានបញ្ជាក់បន្ថែមទៀតថាប្រទេសសុទ្ធតែមានអធិបតេយ្យភាពមានសិទ្ធិស្របច្បាប់ក្នុងការប្រើប្រាស់និងដាក់កម្រិតទៅលើកងទ័ពរបស់ខ្លួនហើយចំពោះប្រទេសដែលផ្ដល់ជំនួយគឺមានសិទ្ធិក្នុងការបញ្ជាក់អំពីការផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនដែលមានសិទ្ធិក្នុងការបើកសិទ្ធិឲ្យអ៊ុយក្រែនក៏ប៉ុន្តែយ៉ាងហោចណាស់ក៏ត្រូវឲ្យដឹងថានៅពេលដែលមានប្រទេសមួយឈ្លានពានយ៉ាងកក្លឿនដោយប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយបាញ់ប្រហារទៅលើប្រទេសមួយទៀតគឺម្ចាស់ជំនួយត្រូវរកមធ្យោបាយបើកសិទ្ធិឲ្យប្រទេសនោះមានសិទ្ធិនៅក្នុងការវាយការពារខ្លួនជាជាងបណ្ដោយឲ្យប្រទេសដែលឈ្លានពាននោះប្រើប្រាស់យ៉ាងកក្លឿននៅការឈ្លានពានមកលើប្រទេសដែលត្រូវរងគ្រោះដោយសារតែការឈ្លានពាននោះហើយលោកបានបញ្ជាក់ថាប្រទេសដែលផ្ដល់ជំនួយទៅឲ្យប្រទេសអ៊ុយក្រែនមិនគួររឹតបន្តឹងនៅសិទ្ធិចំពោះប្រទេសអ៊ុយក្រែននោះទេក៏ព្រោះតែពេលនេះគឺវាដល់ពេលហើយដែលអ៊ុយក្រែនត្រូវមានសិទ្ធិក្នុងការឆ្លើយតបចំពោះអ្នកឈ្លានពានយ៉ាងកក្លឿននេះឧត្តមសេនីយ៍រ៉ូបឺដែលជាមេតបកម្ពុជារបស់ប្រទេសហូឡង់ហើយបច្ចុប្បន្ននេះជាមេតបនៃអង្គការយោធា NATO លោកបានបញ្ជាក់បន្ថែមទៀតថាមានមេតបជាច្រើននៃប្រទេស NATO ក៏បានឯកភាពនឹងលោកផងដែរថាជំនួយរបស់សមាជិកនៃអង្គការយោធា NATO មិនត្រូវដាក់កម្រិតទៅលើប្រទេសអ៊ុយក្រែននោះទេហើយលោកបានបញ្ជាក់ថាប្រជាជនរបស់អ៊ុយក្រែនគួរតែមានសិទ្ធិក្នុងការជ្រើសរើសផ្លូវក្នុងការវាយបកទៅលើសត្រូវរបស់ខ្លួនហើយលោកបញ្ជាក់ថាវាមានហានិភ័យខ្ពស់មែនចំពោះការបង្កើនរលកសង្គ្រាមដែលថានៅលើទឹកដីរបស់ប្រទេសអ៊ុយក្រែនវាមានសារៈសំខាន់បំផុតក្នុងការឆ្លើយតបដើម្បីធ្វើឲ្យមានតុល្យភាពក្នុងការប្រើប្រាស់អាវុធចំពោះសត្រូវដែលមកឈ្លានពាននោះប្រទេសដែលផ្ដល់មីស៊ីលរយៈចម្ងាយឆ្ងាយទៅឲ្យប្រទេសអ៊ុយក្រែនមានប្រទេសអង់គ្លេសគឺមីស៊ីល Storm Shadow ប្រទេសបារាំងក៏មានមីស៊ីលរយៈចម្ងាយឆ្ងាយផងដែរចំណែកសហរដ្ឋអាមេរិកមានមីស៊ីលរយៈចម្ងាយឆ្ងាយគឺមីស៊ីល Attack មីស៊ីលរបស់ប្រទេសទាំង3នេះសុទ្ធតែវាអាចបាញ់បានចម្ងាយពី300គីឡូម៉ែត្រឡើងទៅមីស៊ីលរបស់ពួកប្រទេសប្រចាំលោកទាំង3នេះមិនទាន់ត្រូវបានអ៊ុយក្រែនប្រើប្រាស់ដើម្បីវាយប្រហារបាញ់ចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីនោះទេទោះបីជាកងទ័ពរបស់អ៊ុយក្រែនកំពុងតែប្រយុទ្ធនៅខាងក្នុងទឹកដីរបស់រុស្ស៊ីក៏ដោយដែលស្ថិតនៅក្នុងតំបន់ខឺសដែលអ៊ុយក្រែនលើកទ័ពវាយបំបែកខ្សែព្រំដែនរបស់មហាអំណាចរុស្ស៊ីកាលពីថ្ងៃទី6ខែសីហាឆ្នាំ2024ហើយបានវាយកាន់កាប់ទីតាំងឈរជើងនៅខាងក្នុងទឹកដីរបស់រុស្ស៊ីបានរហូតដល់ជាង 1,300 គីឡូម៉ែត្រការ៉េក៏កងទ័ពរបស់អ៊ុយក្រែននៅមិនទាន់ប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់ប្រទេសពួកប្រចាំលោកទាំង3ប្រទេសនោះទេដែលជាប្រទេសនៃសមាជិកអង្គការយោធា NATO កាលពីថ្ងៃទី13ខែកញ្ញានាយករដ្ឋមន្ត្រីអង់គ្លេសលោក Keir Starmer លោកបានធ្វើដំណើរទៅទីក្រុង Washington ទឹកដីសហរដ្ឋអាមេរិកហើយបានជួបនឹងប្រធានាធិបតីរបស់អាមេរិកគឺលោក Joe Biden លោកទាំងពីរបានពិភាក្សាគ្នាអំពីការស្នើសុំរបស់រដ្ឋាភិបាលនៃប្រទេសអ៊ុយក្រែនគឺលោក Volodymyr Zelensky ដើម្បីបើកសិទ្ធិឲ្យប្រទេសអ៊ុយក្រែនបើកការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយចូលទៅខាងក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីប្រយោជន៍ក្នុងការការពារចំពោះការធ្វើចលនាទ័ពរបស់រុស្ស៊ីឆ្លងដែនចូលទៅខាងក្នុងទឹកដីរបស់ប្រទេសអ៊ុយក្រែនព្រមទាំងការចល័តគ្រាប់រំសេវរបស់រុស្ស៊ីមកខាងក្នុងទឹកដីរបស់ប្រទេសអ៊ុយក្រែនបើអ៊ុយក្រែនមានសិទ្ធិក្នុងការប្រើប្រាស់អាវុធទាំងនេះគឺអ៊ុយក្រែនអាចនឹងបាញ់លើគោលដៅចលនាទ័ពរបស់រុស្ស៊ីដែលស្ថិតនៅខាងក្នុងទឹកដីរបស់រុស្ស៊ីនៅក្នុងជំនួបក្នុងសេតាវិមានថ្ងៃទី13ខែកញ្ញានេះនាយករដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសលោក Keir Starmer បានប្រាប់អ្នកសារព័ត៌មានថាខណៈនេះសហរដ្ឋអាមេរិកកំពុងតែធ្វើការពិចារណាយ៉ាងយកចិត្តទុកដាក់បំផុតតាមសំណើរបស់ប្រធានាធិបតីអ៊ុយក្រែនគឺលោក Volodymyr Zelensky ដែលសុំសិទ្ធិក្នុងការប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកនិងប្រទេសពួកប្រចាំលោកដើម្បីបាញ់ចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីប៉ុន្តែលោកបញ្ជាក់ថានៅរងចាំនៅឡើយនោះទេបើទោះជាសេតវិមានកំពុងតែរៀបចំបើកភ្លើងខៀវក៏ប៉ុន្តែនៅតែរងចាំចំពោះការធ្វើសេចក្តីសម្រេចចុងក្រោយប្រធានាធិបតីសាធារណរដ្ឋឆែកធីប៉ាវែលបានស្នើសុំឲ្យមានកិច្ចប្រជុំមួយនៃមេដឹកនាំ NATO នៅក្នុងទឹកដីនៃសាធារណរដ្ឋឆែកនេះក្នុង
គោលដៅដើម្បីធ្វើការវាយតម្លៃស្ថានភាពចុងក្រោយនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនហើយក៏ពិចារណាផងដែរថាតើត្រូវផ្ដល់ឲ្យអ៊ុយក្រែនបានដែរឬទេនៅសំណើរបស់ទីក្រុងគៀវដែលសុំសិទ្ធិបើការវាយប្រហារដោយប្រើប្រាស់អាវុធរបស់ NATO ចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីហើយការប្រជុំមេតប NATO នៅសាធារណរដ្ឋឆែកនេះនៅទីក្រុងប្រាកពិនិត្យមើលផងដែរចំពោះការរៀបរៀងរបស់ប្រទេសមួយចំនួនដែលមិនទាន់អនុញ្ញាតឲ្យប្រទេសអ៊ុយក្រែនមានសិទ្ធិគ្រប់គ្រាន់ក្នុងការប្រើប្រាស់អាវុធរបស់ NATO នេះហើយជាពិសេសនោះគឺទៅលើសហរដ្ឋអាមេរិកចំណែកឯប្រធានអង្គភាពចារកម្មនៃប្រទេសអ៊ុយក្រែនឧត្តមសេនីយ៍គីរីឡូម៉ាណាណូវគឺលោកបានថ្លែងថាការប្រើប្រាស់របស់ប្រទេសពួកប្រចាំលោកដែលមានអន្តរភាពខ្លាំងហើយបាញ់ចូលខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីវាអាចមានផលប្រយោជន៍ច្រើននិងមានឥទ្ធិពលខ្លាំងទៀតផងលោកគីរីឡូម៉ាណាណូវបានថ្លែងដូចនេះនៅឯកិច្ចពិភាក្សាមួយនៅទីក្រុងគៀវដែលលោកថាទីក្រុងឡុងទីក្រុងវ៉ាស៊ីនតោនទីក្រុងប៉ារីសសុទ្ធតែជាប្រទេសម្ចាស់អាវុធរយៈចម្ងាយឆ្ងាយគួរតែអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់ពួកគេបាញ់លើគោលដៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីប្រយោជន៍ដើម្បីការពារសិទ្ធិសេរីភាពរបស់ប្រជាជនអ៊ុយក្រែនលោកឧត្តមសេនីយ៍គីរីឡូម៉ាណាណូវលោកបានថ្លែងថាប្រជាជនអ៊ុយក្រែនកងទ័ពរបស់អ៊ុយក្រែនកំពុងតែទទូចឲ្យពួកប្រទេសប្រចាំលោកលើកលែងការដាក់បំរាមទាំងអស់នៃការប្រើប្រាស់អាវុធរបស់ប្រទេសពួកប្រចាំលោកនេះហើយកងទ័ពរបស់អ៊ុយក្រែនចង់ឃើញអនុភាពរបស់អាវុធពួកប្រទេសប្រចាំលោកដែលត្រូវវាយប្រហារលើគោលដៅលើកងទ័ពរបស់រុស្ស៊ីនៅខាងក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីឧត្តមសេនីយ៍គីរីឡូម៉ាណាណូវបានថ្លែងបញ្ជាក់បន្ថែមទៀតថាកងកម្លាំងនៃកងទ័ពរបស់ប្រទេសអ៊ុយក្រែនបើមានសិទ្ធិក្នុងការវាយប្រហារដោយអាវុធរយៈចម្ងាយឆ្ងាយរបស់ប្រទេសពួកប្រចាំលោកបាញ់ចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីវាអាចនឹងនាំមកនូវការដោះដូរទស្សនៈនិងចិត្តសាស្ត្រយ៉ាងសម្បើមណាស់ចំពោះប្រជាជនរុស្ស៊ីដែលលោកថាប្រជាជនរុស្ស៊ីនឹងរងការឈឺចាប់ហើយប្រជាជនរុស្ស៊ីនឹងប្រឆាំងនៅអ្វីដែលហៅថាការឈ្លានពានរបស់លោកពូទីនមកលើទឹកដីនៃប្រទេសអ៊ុយក្រែនដែលវានាំឲ្យអន្តរាយដល់ប្រទេសរុស្ស៊ីលោកឧត្តមសេនីយ៍គីរីឡូម៉ាណាណូវប្រធានអង្គភាពចារកម្មនៃប្រទេសអ៊ុយក្រែនបានបញ្ជាក់ថាបច្ចុប្បន្ននេះអ៊ុយក្រែនដែលមិនមានសិទ្ធិក្នុងការប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយរបស់ពួកប្រទេសប្រចាំលោកហើយបើជាប្រទេសរុស្ស៊ីមានសិទ្ធិគ្រប់គ្រាន់វាប្រហារចូលទៅខាងក្នុងទឹកដីរបស់អ៊ុយក្រែនដោយអាវុធនិងលើសពីអាវុធរយៈចម្ងាយឆ្ងាយទៅទៀតមានដូចជាអាវុធមីស៊ីលប្លង់ប៉ាលីស្ទិកជាដើមហើយឥឡូវនេះរុស្ស៊ីបានកំពុងតែប្រើប្រាស់អាវុធរបស់ប្រទេសកូរ៉េខាងជើងថែមទៀតគឺសុទ្ធតែជាមីស៊ីលរយៈចម្ងាយឆ្ងាយប៉ាលីស្ទិកទៀតផងនេះវាមានន័យថាគឺរុស្ស៊ីមានសិទ្ធិគ្រប់គ្រាន់បែរជាអ៊ុយក្រែនគ្មានសិទ្ធិទេវាមិនខុសអីដែលអ៊ុយក្រែនទៅគេចងដៃមកក្រោយហើយធ្វើសង្គ្រាមជាមួយនឹងអ្នកឈ្លានពានដែលមានកាយសម្បទាគ្រប់គ្រាន់ក្នុងការប្រយុទ្ធនេះដែលនាំឲ្យប្រជាជនរបស់អ៊ុយក្រែនកាន់តែឈឺចាប់ថែមទៀតលោកឧត្តមសេនីយ៍គីរីឡូម៉ាណាណូវបានបញ្ជាក់បន្ថែមទៀតថានៅប៉ុន្មានម៉ោងទៀតនេះប្រទេសរុស្ស៊ីនឹងបើកការវាយប្រហារដោយអាវុធរយៈចម្ងាយឆ្ងាយមីស៊ីលប៉ាលីស្ទិកដែលជាមីស៊ីលរបស់ប្រទេសអ៊ីរ៉ង់មកលើទឹកដីនៃប្រទេសអ៊ុយក្រែនហើយអ៊ុយក្រែនចាំតែរងការឈឺចាប់តែប៉ុណ្ណោះតែបើតាមនយោបាយរដ្ឋមន្ត្រីនៃប្រទេសអង់គ្លេសអ៊ីស្តាមើររយៈពេល10ថ្ងៃខាងមុខទៀតនេះគេនឹងដឹងថាតើអ៊ុយក្រែនមានសិទ្ធិប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយរបស់សហរដ្ឋអាមេរិកនិងប្រទេសពួកប្រចាំលោកដែរឬទេដែលជាសក្តីសម្រាប់ចុងក្រោយរបស់មេដឹកនាំនៃអង្គការយោធា NATO ហើយក្នុងនោះគឺប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ ไบเดนជាអ្នកធ្វើសក្តីសម្រាប់រឿងមួយជាងគេទាំងអស់